ឬហ៎ក្មួយក្មួយគិតពីបញ្ញាបន្តិចមើលបញ្ញាតើបញ្ញាជាអ្វីបញ្ញាគឺជាសមត្ថភាពសមត្ថភាពរបស់វិញ្ញាណអញ្ចឹងបើនិយាយពីសមត្ថភាពត្រូវដឹងថាវិញ្ញាណមួយវាខុសពីវិញ្ញាណមួយហើយអ្វីបាត់តែវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងប៉ុន្តែការសន្សំឧបនិស្ស័យសន្សំការគិតយល់បានអារម្មណ៍គិតយល់នោះជាប់លើខ្សែវិញ្ញាណនោះគឺវាខុសខុសគ្នាមួយជាតិទៅមួយជាតិនោះសន្សំមកសន្សំអារម្មណ៍គិតយល់នោះដល់វាទៅមុខទៀតទៅអារម្មណ៍គិតយល់នោះវាខុសខុសគ្នាព្រោះវិញ្ញាណដឹងវិញ្ញាណដឹងជាអារម្មណ៍ដល់ពេលអារម្មណ៍នោះគិតយល់អារម្មណ៍នោះវាសំទុកលើខ្សែអារម្មណ៍នោះយល់ទេបញ្ញាគឺជាអារម្មណ៍គិតហេតុផលយល់យល់អីយល់អីទាំងអស់តាមដំណើររបស់វាមិនដំណើររបស់យើងទេដំណើររបស់វាគិតទៅយល់ថាកៅអីហ្នឹងជើងវាអញ្ចេះគួយបាក់ទៅគិតយល់តាមដំណើររបស់វានោះយល់ទេដំណើរហ្នឹងធ្វើនយោបាយអញ្ចឹងទៅវាទៅអញ្ចេះមិនយើងចង់ឲ្យគេទៅអញ្ចេះចង់ឲ្យគេទៅចុះចេះថាគេទៅគិតយល់តាមដំណើររឿងនោះវាទៅមិនខ្ចាយល់ទេវិញ្ញាណមិនមែនជាសត្វទេណាវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងមាននៅក្នុងខ្លួនសត្វហ្នឹងទុកក្រាន់និងគិតឲ្យដឹងខុសត្រូវហ្នឹងយល់អត់ប៉ុន្តែដោយសារវិញ្ញាណវាដឹងនឹងទ្វាជាវេទនាដឹងថ្នាក់ពណ៌ត្រូវប៉ះទៅដឹងយល់ទេទុកគិតឯនោះទេយល់ទេវិញ្ញាណទុកក្នុងខ្លួនទុកគិតដល់ឥឡូវវាមិនទុកឲ្យគិតវាទុកឲ្យដឹងតាមទ្វាណាយល់អត់ដល់ពេលវាដឹងតាមទ្វាទៅសត្វទៅម្លែងទុកគិតទៅយល់ទេដឹងតាមទ្វាទាំង5ហ្នឹងសត្វតែដឹងថ្នាក់ពលត្រូវឬថ្នាក់ឧបាទានគិតឲ្យយល់ឧបាទានជាស្អីគឺថ្នាក់សម្គាល់ថាអញសម្គាល់ថាមានខ្លួនប៉ះទៅសម្គាល់ថាមានខ្លួនហ្មងមិនដូចបុត្រស្វងមិនដូចអក្សាមិនដូចគ្រូអីទាំងអស់អានិកវណ្ណអីអីថាការសម្គាល់ថាមានខ្លួនហ្នឹងវាថាទិដ្ឋិគឺជាការប្រកាន់បុត្រស្វងថាថ្ងៃនោះមិនការប្រកាន់ទេប្រកាន់នឹងទ្វាអើនឹងខួរយល់ទេមិនតថេទេឧបាទានគឺជាការដឹងថ្នាក់ពលត្រូវវាពលត្រូវថាមានអញពលទៅឈឺមិនអញប៉ុន្តែវិញ្ញាណហ្នឹងតាមពិតគេຕົកលេងហ្គេមទេຕົកលេងហ្គេមមិនគិតនោះយល់ទេទុកគិតដឹងខុសត្រូវហើយយើងឥឡូវទុកអាគិតនឹងចោលហើយទុកគិតដឹងខុសត្រូវឲ្យចោលហើយ
យកអាការដឹងតាមទ្វារទាំង5ជាគោលដល់ពេលអញ្ចឹងក្បាលហ្នឹងជាគោលក្បាលហ្នឹងអនុឡោមមិនមែនគោលទេអនុឡោមទៅតាមទ្វារទាំង5ដែរអាទ្វារទាំង5ហ្នឹងទាសពគ្រប់ទាំងអស់អាទ្វារខួរហ្នឹងវិញ្ញាណគិតដើម្បីដោះស្រាយតណ្ហាវាហ្នឹងដោះស្រាយអាទ្វារទាំង5ចង់បានហ្នឹងយល់ទេតាមពិតអាទ្វារទាំង5ហ្នឹងគ្រាន់តែទុកសាកថ្មតាយល់ទេរឿងធំរបស់វារឿងគិតនោះទេយល់ទេអាទ្វារទាំង5ហ្នឹងទុកគ្រាន់សាកថ្មតាឥឡូវរឿងអាសាកថ្មហ្នឹងទៅជារឿងធំទៅវិញអាទ្វារខួរហ្នឹងវិញ្ញាណប្រើទ្វារខួរហ្នឹងគិតបំរើអាទ្វារទាំង5វិញយល់ទេបំរើតណ្ហាវិញយល់អត់វិញ្ញាណទុកក្នុងខ្លួនហ្នឹងទុកគិតទុកគិតទុកគិតដឹងខុសត្រូវទុកគិតដឹងទឹកគិតរកាពិតថាអញនឹងជាស្អីប៉ុន្តែគិតគិតទៅវាអស់ថ្មនេះទូ iPad នេះវាគិតគិតអស់ថ្មដល់ទៅសាក់ថ្មទៅវាគិតបិសាក់ថ្មហ្នឹងហ្មងយល់អត់អាទ្វារទាំង5នេះវាសុបាយតាទ្វារទាំង5ហើយលែងវាលែងគិតហើយលែងគិតដល់កងទុកហើយយល់អត់វាលប់ទៅត្រួសនៅបំរើតណ្ហាទៅវល់វល់ក្នុងវាវត្តសង្សារទៅអណាយជាជាតិទាំងវិញ្ញាណនឹងទុកគិតតាមពិតទុកគិតតាទុកគិតហេតុផលឲ្យដឹងថាអញជាស្អីយល់ទេថាអញទុកគិតឲ្យដឹងការពិតការពិតហ្នឹងគឺសភាពពិតរបស់ស្អីក៏ដោយបើថាឲ្យមើលទៅក៏អីហ្នឹងក៏អីហ្នឹងវាល្មិចឲ្យគិតពីហ្នឹងទៅទៅតាមសភាពក៏អីនោះគិតតាមសភាពចិត្តគេនោះចិត្តគេវាយ៉ាងម៉េចឧបាទាននឹងទ្វាវាយ៉ាងម៉េចហើយគិតពីចង្អាយទៅយល់អត់ដំណើររឿងកាន់ការងារប្រទេសជាតិទៅវាទៅល្មិចបើកាន់អញ្ចឹងបើប្រមូលដោយគណៈបកប្រជាជនប្រមូលតាមទិសឈួតឈួតរកតាប្រយោជន៍តខ្លួនថ្ងៃក្រោយវាទៅម៉េចគិតទៅឃើញសភាពប៉ិតយល់ទេបញ្ញាយល់ទេមុនគេគឺគិតដឹងថាខ្លួនវាជាស្អីពិភពលោកវានឹងជាស្អីដល់គិតទៅខ្លួនវាអត់មានផងយល់ទេពិភពលោកវាអត់មានផងប៉ិនថ្នាក់ឧបាទានមានយល់ទេថ្នាក់ពណ៌ត្រូវមានអានោះគិតតាមសភាពិតរបស់វិញ្ញាណគេនោះគិតយល់ចិត្តគេគិតយល់សភាពិតរបស់វិញ្ញាណដែលរបស់គេនោះដែលដឹងតាមទ្វាររបស់គេនោះយល់អត់ហើយក៏យល់ពីខ្លួនឯងដែរគិតយល់ពីខ្លួនឯងគិតយល់ពីឧបាទានរបស់វិញ្ញាណប្រើទ្វារហ្នឹងខ្លួនឯងហ្នឹងគិតយល់ពីគេអញ្ចឹងយល់ទេអញ្ចឹងសភាពបញ្ញាមាន3ផ្នែកមាន3រឿងមិនមែន3ផ្នែកទេ3រឿងទី1គិតយល់ពីចិត្តគេគិតយល់ពីតថៈរបស់គេគិតយល់ពីអារម្មណ៍របស់គេគិតយល់ពីចេតនារបស់គេតាមសភាពពិតរបស់គេយល់ទេកុំតាមសភាពពិតរបស់ខ្លួនឯង
ខ្លួនឯងចិត្តអត់មិនយល់ថាគេចង់អ្ហាយល់ទេដើម្បីគិតឲ្យយល់ចិត្តគេអញ្ចឹងឲ្យតាមសភាពពិតរបស់ចិត្តគេអញ្ចឹងតាមសភាពពិតរបស់អារម្មណ៍គេតាមសភាពពិតរបស់ឧបទាននៃទ្វានៃវិញ្ញាណដឹងតាមទ្វារបស់គេយើងត្រូវអត់អាញ់ក្នុងខ្លួនណែក្នុងខ្លួនយើងណែវាអត់អាញ់ក្នុងអារម្មណ៍យើងហ៎យល់ទេតែមានអាញ់អត្តាភ្លាមគិតអត់បានទេអត្តានេះមានបញ្ញាយល់ទេទី1គិតយល់ពីសភាពចិត្តគេតិដ្ឋិរបស់គេអារម្មណ៍របស់គេចេតនារបស់គេសន្តានរបស់គេតាមសភាពរបស់គេនោះយល់អត់ទី2គិតយល់ពីសាច់រឿងអានេះប្រកាយថាមិនយកអានោះទេបុកហេតុបុកផងយកយកគិតយល់ពីសាច់រឿងយល់ទេបោកហាត់បោកផលទៅយកមិនបាច់ឃើញទេហើយនឹកក្នុងហើយនឹកឲ្យដឹងមើលវិញ្ញាណឃើញទេវិញ្ញាណជាខ្សែកម្លាំងអត់ប្រែជាដឹងនោះអត់មានភ្នែកទេនោះយល់ទេហើយទៅចាំឃើញមិនឃើញជាផ្ោះតាងរបស់តាទេជាគៀងតែណាភ្លឺតែនឹងយល់ទេវាដឹងតាមទ្វាយល់ទេហើយយើងតាមទ្វារនោះគាត់ទៅយកព័ត៌មានទេយល់ទេហើយកុំបំភាន់អញអាតាមទ្វារនោះដូចស្រីមួយវាទៅឆ្លាញ់ម្នាក់ទៀតអត់ស្អាតចឹងណាហើយវាបំភាន់យើងវាថាហ៎ប្តីខ្ញុំស្អាតទាំងអីបងអញគិតមើលរឿងអីខ្ញុំទៅឆ្លាញ់អត់ស្អាតបំភាន់ណាអញចង់ថាទេបើអញចង់ថាអញក្តៅចឹងអញដឹងអញគិតដឹងអារូបរាងស្អាតហើយភាពធៀបមើលឃើញប្តីឯងស្អាតជាងហើយប្តីឯងចេះធ្នមជាងហើយប៉ិនក្តោដូចគ្នាក្តៅវាអានោះយល់ទេដោយប្រពន្ធស្ដាច់ហ៎រឿងការព្រះហ៎ប្រពន្ធស្ដាច់ហើយទៅយកអាកបុតអ្នកឃ្វាលសេះហើយដល់ពេលគេហៅមកសួរវាថាប្តីខ្ញុំដល់ស្ដាច់ហើយខ្ញុំទៅផិតជាមួយអាកបុតមិនកើតបំភាន់យល់អត់យើងគិតហេតុផលទៅអញឃើញច្បាស់ហ្មងយកគ្នាយល់ហើយគិតហេតុផលយកគ្នាហើយអាល្ងងគឺថាបើកទ្វារអង្គុយយប់ចាំមើលប្រពន្ធនឹងចូលទៅបើកមុងគេឃើញអត់ឃើញភ្នែកហ្មងតាមចង់5ឆ្នាំឃើញផងបើអញគិតហេតុផលតែបន្តិចយកគ្នាហើយមិនបាច់ទៅតាមមើលទេយល់ហើយនឹកឃើញតែយើងជាវិញ្ញាណមើលវិញ្ញាណអត់មានភ្នែកទេនឹងវិញ្ញាណជាខ្សែកម្លាំងឲ្យប្រែជាដឹងនៅពីមុខហែងនេះហែងវាយអត់បានហ្នឹងយល់ហើយវិញ្ញាណវាប្រាប់ថាកំវាយមិនត្រូវអញទេកុំយកឃើញនឹងយកបង្ហាញផ្ោះតាំងឲ្យតែវិញ្ញាណថាចង្រៃអញចង្រៃអញមើលមិនឃើញទេយកបង្ហាញអីយល់ទេយកហេតុផលមកអញគិតមិនទ្វាខួរទេអញគិតទៅយល់អឺអាហ្នឹងហើយវិញ្ញាណដឹងអើអញដឹងហើយអញយល់ហើយវិញ្ញាណជាកម្លាំងសុទ្ធឲ្យប្រើជាដឹងយល់អត់
អញ្ចឹងសភាបញ្ញាណាមាន3ផ្នែក3រឿងទី1គឺគិតយល់ចិត្តគេយល់ហ៎គិតយល់តថៈរបស់គេវាយល់ល្មិចអាហ្នឹងគិតយល់ពីអារម្មណ៍របស់គេគិតយល់ពីចេតនារបស់គេគិតយល់ពីសន្តានរបស់គេសន្តាននឹងអាក្រក់សន្តាននឹងអាក្រក់យល់ហ៎អាហ្នឹង1វិញ្ញាបញ្ញាគិតយល់ពីចិត្តគេសន្តានគេតថៈរបស់គេអារម្មណ៍គេដល់ទី2គិតយល់ពីដំណើររឿងយល់ហ៎គិតទៅគិតហេតុផលទៅយល់ដំណើររឿងកុំមកចង់បំភាន់អញដំណើររឿងមិនអញ្ចឹងទេចែចាប់ភពភពភពភឹងយល់ហ៎ដល់ទី3គិតពីដំណើរទៅថ្ងៃក្រោយហ៎បើធ្វើអញ្ចឹងហ៎ឯងប្រកាន់ណារឿងអញ្ចឹងអញ្ចឹងអញ្ចឹងមុខអញ្ចេះយល់ហ៎ដំណើររឿងទៅថ្ងៃក្រោយអាហ្នឹងគេហៅប្រមាលគណៈបពាជាជនប្រមូលរាឈួតឈួតនឹងចូលទៅចាំមើលមិនកាត់គ្នាវាត្រូវគ្នាណាស់វាអោបគ្នាស្រឡាញ់គ្នាអូវាស្រឡាញ់គ្នាបានប្រយោជន៍ផ្ទាល់ខ្លួនវារៀងខ្លួនទេយល់ហ៎ហើយចាំមើលកាន់ការងារប្រទេសជាតិទៅតើវាមិនបានស៊ីវាមិនព្រមទេដល់ពេលចង់ស៊ីឲ្យទាំងអស់ហើយទប់ឈ្នះស៊ីទាំងអស់ស៊ីអង្គើស៊ីដូចកើអង្គើឡើងអង្គើអាកញ្ឆេងវានឹងអង្គើឡើងអង្គើយល់ហ៎មិនឲ្យវាស៊ីមិនខ្មិចបើវាចូលទៅវាមានបំណងចង់ស៊ីនឹងបានវាចូលយល់ហ៎អញ្ចឹងគ្រូបរៀនស៊ីគ្រូបរៀនទៅតឡាការស៊ីតឡាការប្លីស៊ីគ្រប់កន្លែងអញគិតមើលទៅអញគ្មានត្រូវអីទៅបោះឆ្នោតឲ្យបន្តិចសោះបណ្ដាប្រជាពលរដ្ឋគេយល់ថាគណៈបកនឹងល្អគេបោះឆ្នោតឲ្យអាទៅគ្នាច្រើនបើឯងរួមបានអញរួមបានយល់ទេទៅមួយគ្នាទៅដឹងធ្វើម៉េចបើមតិភិជនគេសម្រាប់ចៃអញ្ចឹងបញ្ញាគឺ3រឿងណាទី1គិតយល់ចិត្តគេគិតយល់តថៈរបស់គេគិតយល់ពីអារម្មណ៍របស់គេដល់ទី2គិតយល់ដំណើររឿងហើយមកនិយាយនឹងភូតអញយល់ទេដល់គិតទីគិតយល់ទី3គិតយល់ទៅមុខអំណាចប្រមូលផ្ដុំហ្នឹងទៅជាស្អីវានឹងទៅអញ្ចេះអញ្ចេះអញ្ចេះគិតយល់ដំណើរទៅមុខបញ្ញាយល់ហ៎ដើម្បីបានបញ្ញាបានតើវិញ្ញាណណាវិញ្ញាណទៅគិតតែអត្តាទៅគិតអត់មានបញ្ញាទេបំទៅរៀនមហាវិទ្យាល័យឥឡូវយល់ហ៎ទៅរៀនមហាវិទ្យាល័យតើអត្តាទៅរៀនដល់មហាវិទ្យាល័យអាមេរិកអី Harvard ហើយអីតើអត្តាទៅរៀនមកវិញរោស៊ីឲ្យមានបានតើអត្តាវិញ្ញាណហ្នឹងវិញ្ញាណស៊ីបានណាវិញ្ញាណស៊ីបាយស្អីបានណាយល់ហើយវិញ្ញាណអត់ស៊ីអីបានទេហើយគឺជាវិញ្ញាណហើយសបកសបកជាសលាយតនៈតើមិនជាហែងផុតហ្នឹងហើយហែងទៅរៀនមហាវិទ្យាល័យធំធំយកមកធ្វើអីយកមកឲ្យហែងប៉ុន្តែហែងនោះហែងគឺសបកហ្នឹងយល់ហើយហ្គេមនេះជាហ្គេមគិតដឹងត្រឹមត្រូវរបស់វិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងគិតដឹងត្រឹមត្រូវជាដឹងត្រឹមត្រូវរបស់អារម្មណ៍ដឹងតែខ្លួនឯងស៊ីបាយអីបានទេ
រួមភេទក៏មិនបានដែរគឺស៊ីអីទាំងអស់ហ្នឹងសល់លើសបកហ៎យល់ហ៎ហើយចុះបើស៊ីបាយមួយថ្ងៃ3ពេលសាក់ថ្មមួយថ្ងៃ3ដងយល់ហ៎គឺគ្រប់គ្រាន់ហើយសបកហ្នឹងយល់ហ៎ហើយហែងទៅរៀនដល់អាមេរិកអមហាវិទ្យាល័យឡប់ទេអីយល់ហ៎ហើយខ្មែរយើងអាណាមចេះរស់ស៊ីនេះហោចាំសបកនេះរោស៊ីខ្ញុំឃើញរោស៊ីអាណាមចេះរោស៊ីអាណាមចេះសាក់ថ្មទូសំបើធ្វើស្រែគ្រប់គ្នាមិនចេះរោស៊ីហ្មងបើធ្វើចំនួនជួញប្រែទៅឃើញលោមិនចេះបើចេះស៊ូងស្រូវយកមកស៊ីអាណាមចេះយល់ហើយពូជខ្មែរអាណាមចេះរោស៊ីហោរបស់ស៊ីដាំចេកដាំអីទៅដាំតលក់ទៅអីដាំស៊ីយល់ហ៎អញ្ចឹងបានខ្មែរយើងពូជទៅអត់វិទ្យាសាស្ត្រទេមិនពូជបម្រើតណ្ហាពូជវិញចុងទេដឹងថាយកមកឲ្យសបកស៊ីគឺដាំហ្នឹងស៊ីបានហើយយល់ហ៎ហើយអត់ឲ្យតម្លៃទៅលើសបកទៀតអត់ឲ្យតម្លៃទេគាត់ថាបើងាប់ងាប់ទេយល់ហើយកាត់ទេវតាកាត់អីអាយុវែងវែងងាប់គិតអីច្រើនដល់ពេលអឺរ៉ុបវិញវាថាអត់ទេអាយុឥឡូវហ្នឹងអាយុ90មនុស្សអាយុ90អញ្ចឹងបើយើងដាក់ឆ្នាំ800អីអីបានអាយុ91ហូខ្មែរយើងគ្រូមកអាមឆ្នាំមកខ្ជិលអាកវត់ចោលណាយល់ហើយខ្មែរអញ្ចឹងអត់ឲ្យតម្លៃលើសបកសបកគឺជាសាលាយន្តណតាខ្មែរឲ្យតម្លៃលើទឹកចិត្តត្រូវយល់ទេដល់ពេលឥឡូវឲ្យតម្លៃទៅលើសបងគ្រាន់តែឃើញមកឃើញរបស់គេមកគេជីឡានមកគេមានអាទិសរុញកូនគេមកយីទំនងណាឲ្យតម្លៃលើសបងយល់ទេលែងប្រើទ្វាខួរគិតហេតុផលយល់ទេយល់ទេខ្មែរអត់ឲ្យតម្លៃលើសបងទេអញ្ចឹងហើយបានគាត់ឡើងប្រក់ផ្ទះឡើងអីគ្មានខ្សែចងខ្សែអីទេមបបដីងងងងងងមីក្រូមិញឡើងសងពេលហើយងាប់ហើយបើពួកអឺរ៉ុបវិញវាខ្សែកង្វាត់ចងអីអីខ្មែរយើងខ្ជិលឡើងប្រុចមបគាត់មិនឲ្យតម្លៃលើសបកផឹកសមោផឹកអីទៅថាផឹកឆ្នាំខ្មែរទៅមកទៅមើលថៃមើលអស់លុយមកកណោមកវិញ5ឆ្នាំ3ឆ្នាំងប់ទៀតបើថាទៅនោះដើម្បីឲ្យជីវិតនឹងនៅរស់មកស្ដាប់ធម៌យល់ទៅមកសម្រាប់ដេកលេងសบายស៊ីវាញ់តណ្ហាបាន5ឆ្នាំទៀតងប់ទៅទៀតមានអីផងមានឃើញអីផងយល់ទេពូត្រឡប់មកវិញសភាបញ្ញាគឺវិញ្ញាណវិលគិតនឹងទ្វាខួរគិតដឹងខុសត្រូវគិតដឹងសភាពពិតរបស់អាស្អីក៏ដោយដែលហែងគិតនោះហែងគិតពីកអីហែងដឹងសភាពពិតរបស់កអីនោះហែងគិតពីគោហែងដឹងសភាពពិតរបស់គោនោះសភាពពិតរបស់ចិត្តយីនឹងសភាពពិតរបស់វិញ្ញាណប្រើទ្វានោះវិញ្ញាណប្រើខួរគិតឃើញសភាពពិតគិតតាមគិតឲ្យយល់ពីសភាពគិតពិតរបស់គេយល់ទេគេសួរអ្នកក្បួនថានេះមនុស្សនេះមានអត់
វាគិតតាមសភាពពិតរបស់ចិត្តគេដែរនិយាយនឹងអង្គុយក្អីហើយគាត់មនុស្សនេះគាត់វាយខ្លួនគាត់ដែរមនុស្សនឹងមានដែរហើយវាគិតសភាពពិតរបស់ចិត្តសភាពពិតរបស់នឹងវាថាមនុស្សអត់មានផងហើយអ្នកអង្គុយនោះមិនអាចគាត់ឈឺមិនថាអត់មានយល់ទេខោហាយល់ទេដល់ពេលអ្នកសួរនោះវាឆ្ងល់អញក្តិចទៅឈឺអត់ថាអត់មានបើអត់មានយកពន្លងមកដាក់អញមើលឈឺបើដាក់វាឈឺទៅនោះមិនថាអត់មានយល់ទេដល់ពេលប្រពុតវិញប្រពុតគិតតាមទ្វាខួរនោះគិតទៅយល់ពីសភាពពិតរបស់វិញ្ញាណនៃចិត្តគេនៃគេនោះដឹងតាមទ្វាវាដឹងល្មិចដឹងតាមខួរវាដឹងល្មិចអូវិញ្ញាណគិតដឹងទ្វាខួរអត់មានទេអត់មានហ្នឹងមិនមែនដល់ជាតិណាមិនដល់អនិកបួនណាអនិកបួនវាថាសត្វតែកំណើអាតូមទេយល់ហើយបើសណ្ឋាជាយើងឃើញបើសណ្ឋាជាយើងវែកទៅជាកូនអាតូមតូចតូចទេទៅជាដីខ្សាច់អត់ឃើញមនុស្សទេឥឡូវយើងគិតមើលតាមសភាពពិតរបស់ចិត្តគេដែរតាមសភាពពិតរបស់អារបស់នឹងដែរអារបស់នឹងផ្គុំគ្នាណាផ្គុំហើយវាថាបើបរិយទៅហើយបរិយនៅយល់ទេមានតាមសភាពពិតរបស់ចិត្តនឹងរបស់នឹងដែររបស់នឹងមិនទាន់ទៅបោកផងវានៅផ្គុំតានេះដើមចេកនេះបើសិនណាយើងបោកទៅស្ទើបអស់ហើយបាត់ដើមចេកប៉ុន្តែបើតាយល់អត់សភាពពិតមិនទាន់បោកណាយល់ទេបើយើងគិតទៅបើយើងគិតទៅអានោះបើតាតើជាអាតូមតូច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 អាខ្ជាក៏ថាអញ្ចឹងដែរបុតស្វងក៏ថាអញ្ចឹងដែរបើយើងគិតទៅវាអត់មានទេបើតាយល់ទេបើឡើយបោកណាអានោះឯងខ្ញុំថាគិតមិនតាមសភាពពិតនៃចិត្តនៃរបស់គេនោះរបស់គេមិនទាន់បោកផងយល់ទេរបស់គេមានអារម្មណ៍ម៉េចគេមិនទាន់បោកប៉ុណ្ណឹងបានគេសួរថាមិនក៏ថាមនុស្សនឹងមនុស្សវាអត់ទាន់បោកនោះយល់ទេដល់ពេលប្រពុតវិញប្រពុតគិតឲ្យយល់តាមសភាពពិតរបស់គេនោះអង្គុយលើក្អីមិនទាន់វែកទៅជាតោមណាស់នៅមូលប្រពន្ធមនុស្សអង្គុយលើក្អីនោះបានប្រពុតថាបើវិញ្ញាណនឹងគិតទ្វាខួរគិតទៅខ្លួននឹងអត់មានទេមនុស្សអត់មានទេប៉ុន្តែមិនមែនដោយអខ្ជាណាមិនដោយអនិកវ័នណាអនិកវ័នវាថាបើវែកទៅសតកូនអាតូមកូនអាតូមយល់ទេដីខ្សាច់វែកទៅឧទាហរណ៍បើយើងវែកទៅមិនកូនអាតូមដល់ប្រពុតមិនឋានចុងទេអត់មាននោះប្រពុតថាអត់ទេនៅកងទុកទី3នោះគឺជាកម្មទេអត់អាចប្រែមកជាធាតុបានទេបើគិតអត់មានទេមិនបើគិតបើយើងវែកទៅឃើញតកូនអាតូមទេមិនចុងទេអានោះពិភពលោកមានណាមានកូនអាតូមនោះ
យល់ហ៎លោកីវាអត់មានវាអត់មានធាតុនោះតើវេទៅឃើញកូនអាតូមគេសួរទៀតណាហើយចុះកូនអាតូមពីណាបង្កើតយេស៊ូវបង្កើតឯពីណាបង្កើតទៀតឡាយល់ហ៎អានោះលោកីមានហើយមានកូនអាតូមនោះយល់ហ៎បពុទ្ធអត់ហ្មងអត់លោកីហ្មងអត់កូនអាតូមនោះហ្មងព្រោះកងទុកទី3កម្មប្រើជាដឹងនោះគឺវិញ្ញាណនោះខ្សែកម្លាំងតើអាចคล้ายជាកងទុកទី4ធាតក៏ដែរម៉ាកាឡូម៉ែតអាចคล้ายជាម៉ាកាឡូក្រាមក៏ដែរយល់ហើយมันអាចកើតมันអាចคล้ายកើតទេម៉ាកាឡូម៉ែតម៉ាកាឡូម៉ែតណាកាឡូម៉ែតណាពីនឹងទៅពេញហ្នឹងផែ3-400គីឡូ3-400គីឡូម៉ែតហើយអាគីឡូក្រាមហ្នឹងធ្ងន់ណាអា1ម៉ាកាឡូម៉ែតអា1ម៉ាកាឡូក្រាមធ្វើម៉េចឲ្យចូលគ្នាបាននោះអាកងទុកទី3កាន់វល់ទេដល់ពេលអាកាឡាប៉ឈប់វល់អស់លីងហើយធានចេះមិនប្រែខ្លាយនេះបានអានេះអញ្ចឹងมันបើថាគ្មានទេកម្មឯណាខ្លាចមកជាធានបានអានេះគ្មានអញ្ចឹងដល់ពេលអាខ្ជាអានេះកវនវិញវាថាបើវែកទៅឃើញតែកូនអាតូមអត់មានមើលទេឃើញកូនហើយមានកូនអាតូមហើយយល់ហើយហើយចុះកូនអាតូមហ្នឹងពីណាបង្កើតហើយហែងវែកហ្នឹងយល់ហើយយេស៊ូវអ្នកបង្កើតទីឡាលោកីអត់មានទេលោកីធាតកូនអាតូមអត់មានទេយល់ហើយអានេះកវនថាវែកទៅបើយើងវែកទៅឃើញតែកូនអាតូមវាថាឃើញតែកំណោធាតហើយនឹងកំណោខាន់ហើយមើលខាន់ណារបស់មានមុនណាអត្តភាពមានមុនណាហើយបានដាក់ឈ្មោះវាក្រោយយល់ហើយហែងទៅដាក់ឈ្មោះលើរបស់អត់មានម៉េចរបស់មានមុនកែវមានមុនកែវមានមុនហើយបានដាក់ឈ្មោះថាកែវក្រោយអារបស់ផឹកទឹកនេះមានមុនយល់ហើយខាន់នឹងស្អីហេខាន់នឹងស្អីបានហើយដាក់ឈ្មោះហៅថាខាន់នឹងវាអត់មានអត្តភាពទេកំណោខាន់ទេអញទៅយកសំឡេងអានេះកវនមកឲ្យហែងស្ដាប់ហែងទៅរកស្ដាប់អានេះកវនថាវែកទៅឃើញអាតូមទេហើយនឹងកំណោខាន់ទេយល់ហើយខាន់5មកវាថាកំណោខាន់នោះឃើញតែកំណោខាន់ទេខាន់នោះស្អីសួររកអត្តភាពអត្តភាពមានមុនមែនអត់ហើយបានដាក់ឈ្មោះក្រោយដាក់ឈ្មោះថាខាន់ហើយណាអត្តភាពខាន់ឃើញលប់ហ៎អាលប់ហ៎អានេះកវនអាចអាសាស្តារបស់អញ្ញានភូសានោះលប់10គុណនោះអញ្ចឹងបានប្រពុតថាអាណារោមិនទាន់ឃើញថាអញជាស្អីទេថាអញជាវិញ្ញាណទេអានោះនៅក្នុងលប់ទេអានេះដូចអានេះកវនដូចសានសុជាដូចអីចឹងដូចអញ្ញាតភូសាលប់ទេបុត្រវងលប់ទេហើយអាណាតគ្រប់បោជាលប់ហ្នឹងគឺលប់ដែរមានន័យថាវាមិនដឹងអីទេក្បាលវានោះបានវាតគ្រប់នឹងចុងយល់ហើយឥឡូវអញនិយាយត្រូវអត់របស់មានមុនអត្តភាពមានមុនរួចហើយបានដាក់ឈ្មោះក្រោយនេះអាប្រាប់ផឹកទឹកនេះបានដាក់ឈ្មោះថាកែវ
ដល់ពេលយើងសួរថាកែវជាស្អីនេះនេះគេទៅយកអត្ថភាពមកអានោះថាវែកវែកទៅឃើញតែកំណោខណ្ឌទេអាខណ្ឌជាស្អីឡប់ហ៎វាលើថាខណ្ឌ5នោះមនុស្សគឺខណ្ឌ5នោះដល់ពេលអញ្ចឹងវាថាវែកវែកទៅឃើញតែកំណោខណ្ឌទេហើយអញ្ញាណភូសាអូលេខ1អូគ្រូខ្ញុំអស្ចារ្យណាស់ប្រសាសនាឡប់ទេអាឡប់យល់ទេមនុស្សអត់មានទេអត់មានហែងគិតទេហែងមិនគិតតាមសភាពពិតរបស់អាគេនោះគេមានអត់ខ្ញុំថាបញ្ញាគឺគិតយល់ពីសភាពពិតរបស់គេនោះកុំថាតាមហែងចង់ចង់អញ្ចឹងយល់ហើយហែងថាមនុស្សអត់មានទេអានោះឯងថាទៅយល់ហើយប៉ុន្តែគេនោះនឹកឲ្យឈឺហែងថាគេអត់មានម៉េចដល់ពេលប្រពុតវិញបញ្ញានោះគិតយល់ពីសភាពរបស់គេនោះគេមានសភាពយ៉ាងម៉េចបានប្រពុតប្រាប់ថាវិញ្ញាណគិតនឹងទ្វាខួរហៅថាតថេបើតថេគិតឃើញថាពិភពលោកអត់មានទេខ្លួនអត់មានទេអត់មានហ្នឹងមិនមែនដោយអខ្ជាដោយអ្នកវណ្ណណាអានេះកវណ្ណនិងអខ្ជាវាថាវែកទៅឃើញតកូនតោមនេះអត់មានវាអញ្ចឹងអត់មានមនុស្សទេឃើញតកូនតោមបពុតអត់អញ្ចឹងទេអត់មានហ្នឹងគឺកងទុកទី3ហ៎កម្មអត់អាចខ្លាចជាធៀបបានទេតទេមែនហ៎តទេតកតោមទៀតហ៎យល់ហើយអាតោមធៀបអីយល់អត់ពិភពលោកអត់មានទេខ្លួនហែងអត់មានទេឲ្យតែធៀបគឺអត់មានទេអញ្ចឹងកូនអាតោមស្អីមិនធៀបយល់ហើយធៀបគឺអត់មានទេយល់ហើយមិនទាន់ដោះស្រាយចំងល់របស់គេបានទេចំងល់របស់គេនេះគេក្តិចទៅឈឺនេះវាអត់មានឋានៈគិតទេយល់ហើយអញ្ចឹងបានប្រពុតប្រាប់ថាគិតដឹងបរមត្ថគឺមនុស្សអត់មានទេយល់ហើយបរមត្ថសេចក្តីពិតសេចក្តីពិតមែនតើណាវាអត់មានមែនប៉ុន្តែឋានៈពលត្រូវវិញ្ញាណជាយើងណាអាគិតនោះក៏យើងតថេនោះក៏យើងអាវិញ្ញាណពលត្រូវតាមទ្វារទាំង5ក៏យើងដល់ប្រពុតគិតទៅយល់ពីឧបាទានរបស់វិញ្ញាណនឹងទ្វារយល់ហើយដល់ពេលអញ្ចឹងបានប្រពុតប្រាប់ថាការពលត្រូវតាមទ្វារគឺឧបាទានអានឹងមានឧបាទាននៅក្នុងកងទុកឲ្យនិយាយអត់មកមកងណា12កងឧបាទានមកកងណាបើលុបឧបាទានចេញសត្វ11កងនោះយល់ហើយបាត់របស់គេមកកងហើយសួរអបិទ្ធវងសួរសានសុជាសួរអនេកវណ្ណស្អីឧបាទាននោះបើអនេកវណ្ណមិនចេះបកស្រាយផងមិនចេះបកស្រាយបដិចាសមុបាទផងហើយត្រាស់ដឹងលប់ឈួតមកថាខ្លួនវាទេគឺមនុស្សនឹងកើតមកពីចិត្តគឺស្អីចិត្តគឺវិញ្ញាណយល់ទេអញ្ចឹងបើទ្វាខួរជាទ្វារបស់ចិត្តអាភ្នែកក៏ជាទ្វារបស់ចិត្តដែរយល់ទេវាថាទ្វារបស់ចិត្តខួរបើទ្វារបស់ខួរគឺទ្វារបស់ចិត្តវិញ្ញាណមិនខួរទេវាថាមโนទ្វារមโนប៉ុន្តែវាថាតើទ្វារមโนអញ្ចឹងទេប៉ុន្តែអត់ដឹងស្អីទេ
យល់ទេបាត់ទាំងអស់សំបីតបុតស្វងអាសានសុជាហ្នឹងសួរថាទ្វាមនោស្អីទ្វាមនោគឺខួរហ្នឹងហើយខួរស្ងោស៊ីហ្នឹងហើយតាទ្វាគឺរូបហើយភ្នែកក៏រូបតាជាក៏រូបទ្វាខួរក៏រូបយល់ទេអញ្ចឹងបើហែងប្រាប់ថាទ្វាភ្លាមហែងត្រូវសួររកការដឹងរបស់វិញ្ញាណនៅនឹងទ្វាទ្វាអណ្ដាតវិញ្ញាណដឹងរសជាតិទ្វាច្រមុះវិញ្ញាណដឹងក្លិនទ្វាភ្នែកវិញ្ញាណដឹងរូបទ្វាត្រចៀកវិញ្ញាណដឹងសំឡេងទ្វាកាយដឹងផោតពៈកាយទាំងអស់ទាំងពវៀនទាំងបតាំងឲ្យយកមជ្ឈុលចៈមតនាគឺឈឺអត់មានហែងបន្តិចសោះគឺទ្វាទាំងអស់ទ្វាទាំង5បើបញ្ចូលគ្នាយល់ហើយហើយនឹងទ្វាខួរហ្នឹងហើយសួរការដឹងតាមទ្វាខួរមើលការដឹងតាមទ្វាភ្នែកដឹងហើយដឹងរូបតាមត្រចៀកដឹងសំឡេងតាមខួរគឺយល់ដឹងគឺយល់អានោះហើយជាការដឹងរបស់វិញ្ញាណហ្គេមលេងទៅនោះគិតរកការប៉ັດមើលខ្លួនឯងមានអត់យល់ហើយដល់ពេលដោះវិញតែដោះមិនបើគិតឃើញខ្លួនឯងគ្មានផងដោះតដោះឧបាទានផងយើងដោះសទ្ធិដ្ឋិតែតដ្ឋិយើងដឹងថាខ្លួនយើងអត់មានហើយយើងគឺជាខ្សែកម្លាំងហើយប្រែជាដឹងទេដោះទិដ្ឋិរួចហ่ะលែងឲ្យច្រឡំទិដ្ឋិថានឹងជាសត្វយល់ហើយលែងច្រឡំហ่ะមិនមែនសត្វទេសត្វគឺអត្តានេះគឺអនត្តាទេវិញ្ញាណទុកគិតដើម្បីដោះកងទុកនឹងលេងហ្គេមដោះកងទុកនឹងយល់ហើយអញ្ចឹងបានខ្ញុំប្រាប់ថាសភាបញ្ញានឹងគឺគិតយល់ពីស្អីស្អីនឹងតាមដំណើររបស់គេយល់ហើយគិតយល់តាមដំណើររបស់គេកុំគិតតាមដំណើររបស់យើងចឹងថាគេអត់មានម៉េចយល់ហើយគេមានវាយឫឈឺរបស់គេដែរយល់ហើយមនុស្សអត់មានទេហើយចុះមកអញវាយឈឺស្លាប់អានេះក្រវាន់យូរឡប់ស្លាប់សានសុជាយូរឡប់ហែងប្រើពាក្យវាហែងមិនស្លាប់វាប្រើពាក្យបើបើគឺជាលក្ខខណ្ឌតាលក្ខខណ្ឌក្នុងការវេចឥឡូវនឹងលក្ខខណ្ឌវេចនៅមិនទាន់វេចផងអាចចុយម៉ាយមានតាយល់ទេបើនោះវាបើវាវេចយល់ទេហើយឥឡូវវេចនៅជាក់ស្ដែងអញកូនមហាសតីប៉ិនចេះស្ដែងអញកូនណាគេកូនមហាសតីនោះម៉ែហែងឲ្យមកកូនមហាសតីឲ្យមកកូនអ្នកក្រហើយអញ្ចឹងហែងកូនអ្នកក្រហើយចេះស្ដែងលហាមអីហីអញកូនមហាសតីអើចេះស្ដែងឯណាគេចេះស្ដែងកូនមិញទ្រាប់នៅចុងភូមិស្ទូងសើស៊ីអានេះចេះស្ដែងយល់ទេចេះស្ដែងអញពាល់ត្រូវបើយើងបកទៅអត់មានទេបើនោះយល់ទេបើឥឡូវបកនៅដូចដើមចេកហ្នឹងបកនៅបើយើងបកទៅស្ទើបចេកអត់មានដើមចេកទេអានោះបើតាយល់ទេបើយើងវេចទៅឃើញតែកូនអាតូមអាខៀអានេះក៏បានថាបើយើងវេចទៅឃើញតែកូនអាតូមហើយនឹងកំណោខាន់នឹងស្អីយល់ឃើញមនុស្សស្គួតនិយាយគ្នាណា
គេលប់ហ៎ហើយចុះមានគេចូលលុយចូលកាក់គេមានម៉ាស៊ីនត្រជាក់គេប្រជុំគេអីអូសម្បើមអញ្ញានភូសាគេខំប្រឹងជួយអានិកវ័នជួយអានិកវ័នចិត្តងប់ចិត្តរស់ហើយខាងអាខ្ជានោះគេខំប្រឹងទៅយកយាយពីថៃនោះមកយកថាអើយមួយថ្ងៃមួយថ្ងៃដឹកជូនដឹកជូនទៅលប់ហ្នឹងគេរៀននៅមហាវិទ្យាល័យផងគេយកកម្មវិធីលប់ហ្នឹងទៅរៀននៅមហាវិទ្យាល័យអញ្ចឹងបានថាគ្រូហ្នឹងអត់ឲ្យបាយស៊ីទេគ្រូពង្រៀនព្រៀងកូនសិស្សលប់ហ្នឹងអង្គវត្តកសាងឆ្នាំណាប្រពន្ធប្របាទជ័យវរ្ម័នឈ្មោះអន្តរទេវីឈ្មោះពីណាពីណាអូយអត់បានការអត់កើតបញ្ញាហើយរៀនចុងចុងឲ្យប្រឡងមហាវិទ្យាល័យសួរឈឺក្បាលណាអត់ឲ្យបាយស៊ីទេយល់ទេយើងគឺជាវិញ្ញាណដែលហៅថាវិញ្ញាណដឹងតើវិញ្ញាណគិតហេតុផលយល់ហើយបើមិនទាន់គិតហេតុផលយល់ផងហើយគេឲ្យយើងទៅមើលកាពីគ្រាន់តែក្របកាពីហ្នឹងណាខោបាត់ហើយកាពីហ្នឹងណាជាមេរៀនរបស់ប្រពន្ធនេះបើយល់យើងប្រាប់យើងអំពីដំណើរធម្មជាតិហ្នឹងថាតើវាកើតពិភពលោកហ្នឹងយ៉ាងម៉េចកើតយើងហ្នឹងយ៉ាងម៉េចប្រាប់យើងឲ្យយល់បើយល់យើងឲ្យយល់ហើយឥឡូវគេដាក់អាខាងមុខហ្នឹងគេថាគម្ពីរព្រះពុទ្ធសាសនាហើយគិតមើលសាសនាជាពាក្យអីតាប៉ុន្តែមិនសារនិយាយជាពាក្យព្រៀនប្រដៅរបស់ព្រះពុទ្ធវាទៅជាព្រៀនប្រដៅទៅមិនប្រពុតមិនប្រយុទ្ធបានណាហើយឲ្យទៅមើលមិនក្នុងកាពីហ្នឹងបើអាក្រៅកាពីហ្នឹងអាធំជាងគេហ្នឹងវាប្រឡំហើយព្រះសម្មាសម្ពុទ្ធហើយគឺយើងថាព្រះសម្មាសម្ពុទ្ធវាព្រះមច្ឆាសម្ពុទ្ធហើយមច្ឆាប្រពុតប្រដៅប្រពុតដឹងច្បាស់ណាស់ថាយើងជាវិញ្ញាណតែបដៅតែប្រាប់គឺអត់ដឹងទេតើបយល់បយល់ហើយតើគិតយល់ហើយត្រូវគិតឲ្យយល់អត់ដឹងតាមទ្វាភ្នែកចមោះតាជាអណ្ដាតប៉ះដឹងប៉ះដឹងបុកដឹងបុកដឹងមិនខួរមិនប៉ះដឹងហ៎ជួនកាលកលាខែបានគិតយល់យល់ហ៎គិតយល់បានដឹងបានខួរឡើងចុងកលាខែយល់ហ៎តើគិតយល់មិនដឹងមិនប៉ះដឹងប៉ះដឹងហ៎វិញ្ញាណដឹងតាមធាខួរគឺយល់យល់ហ៎យល់ចិត្តគេយល់ដំណើររឿងយល់ដំណើរទៅមុខយល់ហ៎គិតយល់ហ៎ជួនកាលកលាឆ្នាំមករឿងខ្លះបានយល់យល់បានដឹងអញ្ចឹងទ្វាខួរមួយមិនមែនប៉ះដឹងប៉ះដឹងដូចទ្វាទាំង5ទេអាប៉ះដឹងប៉ះដឹងឧបាទានរបស់វិញ្ញាណនៅតាមទ្វាអាគិតនោះដឹងនោះអានោះតិថិអានោះហើយប្រពុតថាសម្មាតិថិមិនសម្មាឧបាទានទេយល់ទេសម្មាតិថិជាការដឹងរបស់វិញ្ញាណនៅទ្វាអឺនៅខួរយល់ទេតែនៅខួរគឺតិថិអាសម្មាតិថិមុនដំបូងគេសម្មាតិថិអាថង្គីកមេអោះមិនសមាទិដ្ឋិមុនគេសមាទិដ្ឋិមុនគេត្រូវសមាទិដ្ឋិពីខ្លួនឯងសិនដឹងថាខ្លួនឯងជាស្អីបានទៅអង្គុយវិបស្សនាកើតហើយបើទៅអង្គុយថ្មិចអត់មានសមាទិដ្ឋិផងងាប់មច្ឆាសមាធិយល់ទេនរោបើកទ្វាររួចភ្លុកយល់ទេ
ដូចមិនកធឿតទេមិនធឿតខ្ញុំដឹងហ្នឹងដឹងមកពីខ្ញុំទៅវិបស្សនាមិនងាប់មិនទាន់មានសមាធិវិបស្សនាយល់ទេគូនកែនោះសាលាគូនកែនោះហើយមើលពួកអឺរ៉ុបវាអត់ដែរយល់ធម៌ប្រពុតអីមកមកហើយតើអង្គុយថ្មិចដែរហើយហៅវិបស្សនាដែរអត់ទេអង្គុយថ្មិចអង្គុយថ្មិចនោះយល់ទេហើយតើអង្គុយថ្មិចយល់ទេវិបស្សនាអង្គុយថ្មិចដោយមានការយល់ធម៌មុនអើខ្សែវិញ្ញាណវិលទៅមាក់មុនយល់ទេតើវិលខំមាក់អង្គុយថ្មិចអង្គុយថ្មិចក៏ដាញ់ទៅក៏ដាញ់មកក៏ដាញ់ទៅក៏ដាញ់មកអត់ឈប់ទេកោទៅកោមកកោទៅកោមកឈប់ទេសមាទិដ្ឋិពីខាងដើមបានមានសមាធិនៅខាងចុងសមាធិនៅអង្គទី8នោះយល់ទេអញ្ចឹងມັນប្រពុតដាក់សមាទិដ្ឋិមុនហើយឯងមិនទាន់បានសមាទិដ្ឋិផងទៅអង្គុយប្អូនអញឯងទៅអង្គុយលប់ហ្នឹងយល់ទេកោទៅកោមកកោទៅកោមកនរអាចមើលនរមិនស្ដាប់យើងនិយាយទេវាអត់ស្ដាប់ទេសត្វទុកទេភពគឺវាអត់ទ្វាខួរទេទ្វាខួរមិនមែនជាទ្វាមโนទេมันចេះគិតហេតុផលរកការយល់ការពិតទេចុះគេនៅចកាហ្នឹងគេអត់រស់ស៊ីអីគេមកនៅចកាហ្នឹងតែគេល្មិចណោះអត់គិតរកការពិតហ៎ពួកហ្នឹងឈួតមែនអញ្ចឹងត្រូវប៉ុណ្ណឹងយល់ទេដឹងបញ្ញាអីលប់ហ្នឹងយល់ទេអ្នកមានបនចុះមករែងយកសត្វមានសិលហ្នឹងមានទ្វាមโนហ្នឹងដឹងតែគិតហេតុផលយល់ណាយល់ទេគឺវិញ្ញាណវិលគិតនឹងទ្វាខួរគិតហេតុផលយល់សភាពពិតនៃរឿងនោះនៃចិត្តគេនោះសភាពពិតដូចកៅអីនោះវាយើងគិតពីសភាពពិតរបស់វានោះយល់ទេគិតយល់ពីសភាពពិតរបស់វានោះហើយគេសួរថានេះមនុស្សអត់យើងគិតភ្លាមអូសភាពពិតរបស់វាគឺវិញ្ញាណប្រើស្វាទាំង5ពណ៌ត្រូវអូអញ្ចឹងយើងប្រាប់ថាវិញ្ញាណប្រើស្វាខួរគិតបានសមាទិដ្ឋិនោះគឺថាអត់មានទេអត់មានហែងទេអត់មានមនុស្សទេព្រោះយើងដឹងពីកងទុកទី3មកកងទុកទី4ពីកម្មមកធាតមិនអាចឆ្លងបានទេយល់ទេមិនមែនវែកតែឃើញតកូនអាតូមដូចអានិកវ័នដូចអាសានសុជាទេយល់ទេប៉ុន្តែវិញ្ញាណពលត្រូវតាមទ្វាទាំង5ដឹងថ្នាក់ឧបាទានគឺមានដល់ថាទៅសោចគេញញទៅម្ចាស់ខ្លួននេះទៅយល់ទេវាពលត្រូវតាមទ្វាទាំង5មានមែនក្តិញហើយចុះស្អីហ្នឹងរងថ្ងៃហ្នឹងស្អីដែលដឹងនេះដល់ពេលហើយងាប់ទៅមិនដឹងអត់ដឹងតាមបាត់ហើយវិញ្ញាណយល់ទេអ្នកអានេះកវនស្គាល់ឧបទានផងបុត្រធ្វងស្គាល់ឧបទានផងហើយតើអង្គុយរៀនមួយម៉េចទ្វាខួរស្គាល់ផងទ្វាមโนនេះការដឹងតាមទ្វាមโนក៏មិនដឹងដឹងតាមទ្វាមโนគឺស្អីអត់យល់ទេធម៌សំខាន់ធម៌សំខាន់សកត់គេឲ្យយល់ហ្មងធម៌សំខាន់ធម៌សំខាន់មិនបញ្យល់គេឲ្យយល់ដូចអញបញ្យល់ឲ្យមើលទៅឲ្យយល់ទៅឲ្យដឹងហ่ะធម៌សំខាន់ឬអត់ហើយសម្រាប់ខ្លួនឯងហ្មងព្រោះឯងគឺជាវិញ្ញាណតើតាវិញ្ញាណគិតហេតុផលយល់បានដឹងវិញ្ញាណដឹងតាមទ្វាការពិតតាមានវិញ្ញាណគឺដឹងហើយវិញ្ញាណដឹងតាមទ្វាវិញ្ញាណវាដឹងហើយប៉ុន្តែវិញ្ញាណដឹងថ្នាក់
សមត្ថៈទេពួកខុសការប៉ុណ្ណោះយល់ហើយពេលវាពាល់ត្រូវគឺវាពាល់ត្រូវនឹងសច្ចៈរបស់វាប៉ិនសច្ចៈរបស់វាជាធាតទេខុសការប៉ុណ្ណេះតើវាប្រចារណាឃើញធាតដែរមានអត់ប្រចារណាទេវាពាល់ត្រូវទៅមកអើអញ្ចឹងសមត្ថៈសច្ចៈទេហើយបើសមត្ថៈសច្ចៈហ្នឹងវាថាការប៉ុតទៅហើយនឹងខួរនឹងខោយល់ហើយអញ្ចឹងបើសណ្ណាជាវាអត់យល់ថាពិភពលោកកើតពីកម្មទេអត់មានទេគឺមានន័យថាអាទ្វាខួរហ្នឹងវិញ្ញាណប្រើទ្វាខួរហ្នឹងបំរើឲ្យវិញ្ញាណប្រើទ្វាទាំង5ដើររកធ្វើម៉េចឲ្យបានស្រួលតាមទ្វាទាំង5បំរើតណ្ហាចាញ់ហ្គេមយល់ហើយតែនឹងត្រូវគិតឲ្យយល់ឡាតើគិតមិនយល់ចាញ់ហ្គេមងាប់ហើយអញនឹងធ្វើម៉េចទេតោះហ៎